đây bà lâu ca cặp quân chạm đá mấy bà đời ca và quân đầu viên crom sơn nhiệt để nâng khu lồng đạp sim riệp à khang sim riệp dương miên chế hua sna hay nâng passe mê mui bà hay khang sơn nhiệt miên sơn nhiệt mập chế hay nâng tàu vệt bà cú ni thôm à lồng đạp sim riệp bà mình nghe ban chụp như thế bà pi bị nam chụp niêm ra bà lâu cặp quân ấy riệp chom còn đá sạch đom tinh tia bà hay mình nuôi chờ na mình nuôi chụp chụp đập liền nè cú ni vay phải là chỉ pi liên mà cùng mày chạm lôi nở cao à cái kháng xin điệp riêng buôn kháng nôm quanh những hạt tập nôm quanh cho bay vào số ban nít địa kho của hôm tập hết cái ao dứt ấy mặt show của quân ấy mặt chơi em tâm sna bị hù vào ấy thằng mốc passe mê vào ok lời chật chặt đam với bạn tung pin thì tiết đây bạn mình chặt đam với bạn ok lời ca một cuốn chặt đam ấy và cùng ở đây một tre thì đây và cùng đi quay một quay buôn bay quay buôn rồi chiêng mà cùng ở chặt đam với bạn ok lời ca một cuốn chặt đam với bạn giờ đây pria đây bạn ai chạy dùm nè hoa chạy dùm bằng ở lâu sư vi chanh pi mập chế vi mà bông bôn bông bôn chưa đi bông chiếc bông bôn bôn bông tập phía sang nè cú chạp cả na chạp cả na bà hiếp rồi viên sư asna ở lâu sư vi chanh pi mập chế vi mới bà màu hai ok chanh krau ở đây bà ក្រៅបាទនោះមានទីឡាកោ3នាគឺវេទជាអ្នកប៉ះសិនឡូស៊ីមើលឃើញទេបាទស្វីនោះចេញពីស្មាត់ស្នាមមកបាទឃើញទីស្មាត់ស្នាមមកបាទអស់ឈត់ចេញបាទឃើញទីនេះព្រំពេញ3នាហើយខាងសៀមរាបបួននាហើយមានទីមានតែស្មាត់ឈីទៀតដូចគ្នាបាទពេលអឹមវិញមែនទេបាទជួបដែរ ไปเหมือนเดิมบาดจบแล้วแล้วมับช่วยโมดิร์ไฮบาดส้มโตนึงส้มโลดสวีจ่อจ่อบาดมอยโลดสวีโมดิร์ไฮมอยมับช่วยจ่อจ่อโอเคสมาร์ทสนะเจียบบางเจียบบางเนี่ยมาใส่เงินตกมือโอ้ได้สอดบาดได้สอดบาดโตมาทางเสียงเรียบเองอ๋อเหมือนเดิมบาดไปจบบังกาเฟียบ้านลุยซีไปอยู่บาดรอนะครับ ស្នាហួរនៅបាំងហើយបងបាក់ឈោនៅក្នុងតាមអូខេឥឡូវស្មាត់ចេកដាក់ស្វីទៅមកគ្រប់ទេបាទឥឡូវស្វីចេញពីសៀមរាបទៅហើយប៉ែវអូខេបាច់ស្មាត់មួយបាត់ហើយបាទអឺពីលើណាបាយបាទល្អមែនទែនឆ្លាតណាស់បាទអូមែនទេបាទ ចេញពីគុំពេញបាល់លៀនវាយកគវិសរាយចេញលើបាទឡូស៊ូនស្មាបាទឡូស៊ូនស្មាដូបាទឡូស៊ូនស្មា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 បាទឡ
ឥឡូវបន្ទុក1-0បាទហីអើយអត់សេះហួងអើយឥឡូវគឺអានគឺពេញបានវាគ្រាប់ហើយសិមរៀប0-1បាទនេះមើលមកចាំមើលអូនអូអាហ្នឹងឯងអូខេឥឡូវស្វីចេញពីសវណ្ណៀមទៀតបាទបាំងពីមកលើបាំងទៀតមកម្ដងមែនអូអូអូណាស់បាទរៀបរយណាស់ครับអូតាវីតតាវីតណោះល្អណាស់បាទឲ្យជេកក្បីមិនធម្មតាទេជីជីអត់លិចលិចបាទគាត់ជិះល្អម៉ាត់យកម៉ាត់យកប្រយបាទស្វីចេញពីខាងសៀមរាបនេះចេញពីខាងសៀមរាបនេះគឺជាការប្រកួតមិត្តភាពបាទកំសាន្តរវាងភ្នំពេញនិងខេត្តសៀមរាបបាទអេទីទ្រីបាត់ហើយបាទឥឡូវនេះអាចេឥឡូវបន្ទុកមួយស្មើបាទលោកសេរីបានជេស៊ីស៊ីមកគ្រប់ហើយបាទ
លទ្ធផលមកដល់អាសនគឺបន្ទុក1ស្មើឥឡូវចាំមើលទៀតបាទសវិស្មត់ជ័យចេញមួយទៀតបាទអូទៀតហើយហើយអំពីមកអើយអូល្អណាស់បាទអាចអើយអីច្រកទៀតបាទបាំងខោលទ្ធភាពបាំងច្រកហើយបាទឈ្នល់ដែរដូចអាឡាយចឹងយន់ហើយយន់បងយន់កុំខលមកបងយន់កុំអាឡាយបងឯងទៅខលមកដាច់ទេបងឯងមកឡាយហើយបងអូខេឥឡូវឥឡូវបងបាយកុំខលមកអញ្ចឹងហាច់ឡាយហើយឥឡូវស្វីចេញមកជើងបាទកុំខលមកលោកមេប៉ាលោកមេប៉ាកុំខលមកតែប្លេបានហើយបាទកុំយន់កុំខលមកបងយន់កុំឲ្យបងមកទៀតហើយបាទឡើយសវិចេញពីខាងសៀមរាបគឺបន្ទុកមួយស្មើបាទចេញពីខាងសៀមរាបបាទតែទៀតហើយបាទតែទៀតហើយបាទសវិខូចមួយស្មើដល់ទៅខាងភ្នំពេញវិញគឺសវិខាងភ្នំពេញឥឡូវយើងចាំមើលមកឆ្វេងចោះសវិមួយទៀតបាទបងបងសុំសុំតែ 2K បាទភ្លើងបាត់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 ភ្លើងកាមេរ៉ាអូខេមែនបាទតែឯងនោះខាងនេះពីលៀនមកពីនេះឥឡូវស្វីចាញ់មកទៀតបាទបងបងណាចូលមកអើយអូណាស់បាទឥឡូវនេះមកស្មានេះវៃជីជីបាទដល់តុងវាស្មាបន្តែអជ័យកែបានវិញអាស្នាបានដាក់ដាច់វិញចឹងលោកសានណាបាទលទ្ធផលមកដល់អាសនមួយស្មើសេរីចេញពីសៀមរាបហើយកុំភ្លេចខ្ញុំនឹងយកវីដេអូនេះទៅឡាយតក្នុងเพจខ្ញុំម្ដងទៀតបាទចាំបើអ្នកបានមើលចាំមើលក្នុងเพจខ្ញុំម្ដងទៀតបាទខ្ញុំឡាយបើជាល្ងាច05ខ្ញុំឡាយម្ដងទៀតបាទអូខេយកអូយលើបាំងបាត់ហើយមិនអាចជួយបានទេបាទបាល់នេះបាទអមន្តេមកមកឆ្វេងវៃពីលើបាំងបន្តិចបាទស្វីចេញពីខាងភ្នំពេញមកវិញគឺឲ្យអ្នកដែលមិនបានមើលផ្ទាល់ក៏មិនទាន់អស់សង្ឃឹមបាទខ្ញុំនឹងយកតឡាយតនៅលើ Facebook របស់ខ្ញុំ Facebook page របស់ខ្ញុំមកចូលចិត្តបាទអ្នកដែលធ្លាប់ដឹងដល់បាទមកបាទប៉ែវជាងកេតប្លេនតិចបាទហើយបាទយន់មើលយន់ឲ្យកេតប្លេនតិចបាទជួយណាជួយបាទឥឡូវនេះសវិខានភ្នំពេញលោតសវិខូចឥឡូវយើងរីករាយទស្សនាសវិចេញពីមកឆ្វេងមកទៀតបាទលទ្ធផលមកដល់អសនគឺមួយស្មើដែរសវិចេញពីសៀមរាបគឺនិយាយដោយបងខ្ញុំសៀទេពីទេមកទៀតទាំងអស់គ្នាឡនណាស់បាទចោះចោះបាទបាទគឺសវិចេញពីខាងភ្នំពេញវិញដល់មកឆ្វេងដែរបាទឥឡូវមកឆ្វេងមកទៀតបាទមានវិវិវិទៅលេខខាងអស់ឈៀងបាទអូខេអាយអូត្លោះបាយហ្នឹងលោះដៃបាទទៅអានោះពីថ្ងៃមុនលេងឆាតមកខ្ញុំទីមកខ្ញុំជាចាញ់មិនលឿនវិញអាហួរបាទអាហួរកំពុងតែជាប់បាំង2នាក់អាស្នាបាទអាហួរកំពុងតែជាប់បាំង2នាក់អាស្នាហើយឌីវីសពីគឺអាចេហើយកូនវាអាហួរហ្នឹងឯងខ្លួនកោបបាទណាចាំបរិការឈោមួយសិចបណ្ដាផលមកដល់អសនគឺឥឡូវមួយស្មើគេមើលខ្សែមើលផឹកទឹកសិនបាទឥឡូវស្មាត់ជែកទៅទៀតហើយបាទបណ្ដាបាទស្មាត់ជែកទៅទៀតបាទចាស់បរិការអូអូម្ចាស់ណាខ្ញុំស្គាល់ឈ្មោះគាត់ដែរគាត់រៀងយកពីលើទៀតបាទនេះគឺជាបច្ចេកទេសចោលអូហូមេជួយអត់បានទេបាទអុយពីលើរ៉ាស់រត់ធម្មតាល្អមែនទេដីសុតបាទគេឥឡូវស្មាប់ឆ្វេងមកទៀតបាទបន្ទុកមកដល់អសនគឺមួយស្មើបាទបន្ទុកមួយស្មើដល់ដូរទៅដូរមករហូតអូខេស្អាតស្អាតតាមមកតឹងទៅប៉ាសេសិនពីលើដូចគ្នាបាទឥឡូវនេះអាចេងបានវាដាច់វិញអូមែនទេបាទមួយឆ្មាត់មួយស្មើដែរសវិមកដាក់ជាវាដែរហ្នឹងហើយបងគឺវាអូខេឥឡូវស្មាត់ជេងបាទ 150% ជាងបាទប៉ែវខ្សែត្រង់ស៊ីបាត់ហើយបាទអូមែនទេបាទខ្សែត្រង់បាទនេះគឺខ្សែសៀមរាបអូណាស់បាទមួយក្រិតឥឡូវផលិតផលគឺសៀមរាប2សវណ្ណនេត1បាទឥឡូវទៅមកគ្រប់ទៀតហើយបាទចាំមើលមកគ្រប់ទីបាទវិចេញពីសៀមរាបតដែរទៅហើយចុះហើយអូខេអូបែកបាំងចេញក្រៅបាត់ហើយ
តែតើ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 អូអ្នកដែលចូលមើលឥឡូវយើងចាំមើលស្មាត់ជ័យបាទមកទៀតបាទបោះមកឡើយស្វីអូមុនបានមើលហើយយើងចូលស្វីមកងាយតិចកុំនខលទៅវិសាជាមួយអូនទៅហើយបោះភៀវអូនបាត់ជប់សម្រាប់ជួយមកបងខ្លួនឯងមកទៀត2 2អូយបាទដីសុតបាទហេថមយើងនិយាយគាត់អមទេបាទបោះរត់ដីបាទបងប្អូនទៅហើយអូខេលោកយ៉ាយលោកចិត្តគេផងអ្នកជូនហើយហើយនឹងជួយសែផងបាទអាអូនបាទយកបាទយកបាទជួយសែផងទៅឯខ្មៅកាយប្រាំបាទជួយសែផងបាទអូខេឡូវស្វីចេញពីសបានេះទៀតអូមកជួយក៏1 2ដោស្វីខាងចិត្តទៅពេញវិញបាទ1 2ចុកដែរបងតាំងណាគូនេះបាទទៅកញ្ញាបាទអាចេអូខេល្អមែនទេបាទស្មាត់ជែកវៃលិចល្អណាស់ស្មាត់ជែកពិតជាល្អមែនទេបាទតែតោយើយិនឲ្យគេមើលបាទនេះពីណានេះពីណាបាទលទ្ធផលមិនដល់អសនគឺសៀមរាប2ក្នុងពេញ1ឥឡូវសេរីចេញពីសៀមរាបវាយដោយកីឡាករអាចេកវាឈ្មោះចេកចេកមែនផ្ទុយទេបាទគ្រប់ចំសាកជាមួយវាឥឡូវលទ្ធផលមិនដល់អសនគឺសៀមរាប2បាត់ក្នុងពេញ1បាទវាឈ្មោះពុទ្ធទៀតឥឡូវចាំមើលស្គីចេញវាឆ្មាត់ចេកមួយទៀតបាទប៉ែប្លោះដល់តាគេតផ្លេបាទបាក់ស្វាបាទអ្នកគ្រប់គ្រងពីបាទអ្នកគ្រប់គ្រងច្រើនពេកឈរនៅបង្កាត់ហើយបាទបាទឆៃក៏បាទបងអើយមិនមែនជាទុកមើលបងហើយចំនួនបាទលើចំនួនបាទគ្នាប្រកាសតិចគេនោះជួយ share ផងអ្នកទៅចូលមើលជួយ share ផងអត់ចាំបានអីទេតាម share ទេបាទទីមកចាប់ប្រកែអរគុណច្រើនសម្រាប់លោកអង្គបានមកចាំនេះហ្នឹងហើយគេលេងចាប់បោយហើយគាត់ចាស់ចាស់គាត់ទៅចេញមកហើយបាទចេញក្រៅដែរគេបាទឥឡូវស្វីចេញស្មាត់ជិះទៀតប៉ៅអូខេទីបាត់ហើយបាទវៃស្វីល្អមែនទេបាទស្មាត់ជិះបាទចឹង3គ្រាប់ណាស់បាទដោយសារស្វីទាំង3គ្រាប់ពិតជាល្អមែនទេបាទស្មាត់ជិះបាទឥឡូវលទ្ធផលគឺ3ទៅនឹង1បាទសៀមរាបគឺស៊ីស្វីទាំង3គ្រាប់បាទទៅទេបាទអរគុណច្រើនបាទសៀខ្ញុំនិយាយហត់ណាស់អូខេអូដាច់ស្មាត់មួយហើយអត់ឆ្លងទេអត់ឆ្លងទេបាទឥឡូវលទ្ធផលគឺ4-1បាទអរមែនទេបាទលួយអត់ឆ្លងទេអត់ឆ្លងទេស្មាត់ជេក3ស្វីបានមកវេដាច់ឆ្មាត់មួយនាក់បាទ4-1 4-1វាយទៅមកវេស្វីមកមិនវាយទៅមកវេស្វីអរមែនទេបាទមកធ្វើបាទប៉ាសទ័របាទលួយមិនបានឥឡូវយើងចាំមើលលទ្ធផលជាបន្តទៀតបាទសៀមរាប4ពេញមួយគ្រាប់មើលស្មាត់ជេគិតទៅទៀតហើយបាទចោះចោះរត់ទៅដីទេបាទណាស់ខាត់ទ្រៀងបាទស្វីអាចេល្អបាទទៅហើយប៉ែវអូខេថ្ងៃទី22មកជួបគ្នានៅរឿងហ្នឹងថ្ងៃទី28មកដីសុតបាទវ៉ាវយកទៅខ្សែបាទឆ្មាត់មកទេបាទចោះយកទៅខ្សែសុតបាទអញក៏ចេះជំនុំធម្មតាមែនហេបាញ់នៅលំសុតអូលេងលំសុតបាទអាចជួយចូលបានអាខ្លាចអឺមានអីដឹងវិញវាកើតឥឡូវនេះលទ្ធផលម្ដងអសង4ទល់នឹង1សវិចេញពីខាងខ្ញុំពេញនិយាយសវិដែរអាម៉ាក់ព្រៃបងមែនបាទអូខេឥឡូវមកឆ្វេងដូរកន្លែង3សវិបាទជួយ share ផងមកឆ្វេងដូរទីតាំង3សវិឲ្យជួយ share ផងបាទក្រុមភ្នំពេញឲ្យនឹងស៊ីទៀតមកហើយសវិអូទៅព្រៃបាទឆ្វេងដូរសវិចូលច្រើនជារួមទៅមុននឹងការប្រកួតមកវីដេអូនេះខ្ញុំនឹងថតជា2ភាគបាទព្រោះ1ភាគគឺធំហ្នឹងបាទហើយយើងធ្វើជា2ភាគបាទ
មានភាពមួយភាពពីរបាទមិនតែលេងលោកសេរីបានស្មូវេសវីនិងស៊ីសវីទៅវិញបាទ4 5វិញនេះជាការប្រកួតមិត្តភាពរវាងព្រំពេញហើយអូខេគង់បានអីអត់ប៉ិតទេអត់ប៉ិតទេបាទតាម1អត់ប៉ិតទេ1បង6ឥឡូវលទ្ធផលគឺ5ទល់នឹង1បាទ4ជ័យគ្រូស្នាហើយនឹងមេពីអមម្នាក់បាទអូអត់ប៉ះទេបាទបាល់នេះបាទលទ្ធផលមិនបងអសនគឺ5ទល់អូមែនទេបាទរៀបឡើងមួយគ្រាប់មួយគ្រាប់ទៀតហើយបាទគឺ5គ្រាប់នេះដោយសារតែសេរីអស់4គ្រាប់មួយគ្រាប់ទៀតដោយសារមកវិញឥឡូវចាំមើលស្មាត់ជែកដាក់ទៅមួយគ្រាប់ទៀតយ៉ាងម៉េចបាទការប្រកួតនេះគឺប្រពន្ធទៅនៅតារាងបាល់10មករាក្រុងសៀមរាបទៅហើយបាទតារាងបាល់10មករាក្រុងសៀមរាបតែប្រលេទៀតល្អណាស់បាទគឺការប្រកួតនៅតារាងបាល់មានឡើងណាក្រុងសៀមរាបបាទជាឡាយ10មករាបាទបងប្អូនដែលចូលមើលកុំភ្លេចស្អាឥឡូវលោតសវិកោចសម្រាប់ឥឡូវដូរទៅខាងក្នុងពេញដោយវាស្វីដែរឥឡូវមកឆ្វេងគាត់ដូរសវិមួយទៀតបាទមកហើយឡោអឺចាំទៅឈូឡងលើណាអើយអើអូដីសុតបាទមិនណាហ៊ានចូលទេបាទខ្ពស់ណាស់យើងទឹកស្វីមកខ្ពស់មែនទេបាទមិនហ៊ានចូលទេគឺចូលក្តាច់ផ្ងាយបាទបើអូខេមកទៅហើយបើនេះគឺជាប្រកួតមិត្តភាពអាហារអូយប្លោះកណ្ដាលឡនណាស់បងកកិច្ចចង់ទាន់បាទគឺឥឡូវយើងចាំមើលម៉ាប់ឆ្វេងលោតជើងទៀតបាទខាងក្រៅ Messenger អីបានម៉ាប់ឆ្វេងមកទៀតហើយបងប្អូនហានប្លែកប្លែកជូនទៀតម៉ាប់ឆ្វេងអូខេអូមក Facebook ទៀតហើយយើងអាស្មោះជើងអូអូមែនទេម៉ាត់ក៏ដៃល្អណាស់បាទមិនដឹកស្មានបាល់ទៅនឹងទេបាទតែគឺល្អមែនទេបាទអាចជួយបែរខ្វេងបងបងជាទឹកមើលបាទរឿងបាត់សេបាត់កន្ទោខ្ញុំបានប្រាប់អ្នកមើលហើយបាទអរគុណច្រើនដែលជួយបន្ថែមទៅហើយប៉ៅអូបាទសវិជ័យសំរៀបឯណាតូចចេញក្រៅបាទឆ្ងាយទៅទៅខាងភ្នំពេញម្ដងដោយអាម៉ាប់ឆ្វេងភ្នំពេញលោកដល់ទៅដល់ហើយមកទៀតហើយអរងាយសៀងឲ្យបងបាទទៅចាចេញមកណាបាទចេញគឺចេញឆ្ងាយណាសវិខោទៀតហើយអាចនឹងបើហេតុទីបាទលោកសវិខោទៀតចូលបើជួយសៀងរបស់គេអឡូសវិចេញពីសវិចេញពីសៀមរៀបបាទជ័យបងបាទ80បាទស្មាត់ជ័យយូរទេបាទបាត់ឡើយមកខេសអើយសាច់យូរហើយតាមអបលោកដាល់យកអើឡមែនទេបាទចូលលើបាំងត្រូវបាទមួយកម្មទៀតហើយលទ្ធផលគឺ6ទៅនឹង1បាទគឺ6អូមែនទេបាទគ្រាប់បើប៉ះសេមកវិញណូតាក់ប្លេបាទមិនភ្លេចថតបាទស្មាត់ជែកលុតស្គីតាក់ប្លេបាទលទ្ធផលគឺ1ទៅនឹង6បាទដោយខាងសវណ្ណនៀត1ខាងស្មាត់ជែកស៊ីរៀបយើងនេះគឺ6បាទជាចានគឺស៊ីសវីបានស៊ីសវីបាល់ស៊ីសវី5គ្រាប់ហើយបងហើយគាត់សវីបានមួយគ្រាប់បងគេឥឡូវម៉ាប់ឆ្វេងមកទៀតហើយបាទគេឥឡូវម៉ាប់ឆ្វេងមកទៀតហើយមកហើយអូខេវ៉ារីណៃវ៉ារីណៃអូមែនទេបាទជេកស្នានេះខាងនោះទឿទឿតែបងវាយចុយម្រៃវាយអាទឿអូមែនទេបាទមកមកតែអូលេងនៅសិមរៀបដល់តែករាយើងនៅនៅចិត្តស្មាត់ជេកមកទៀតហើយស្មាត់ជេកប្រាំងមកដល់តែករាហ្នឹងដើម្បីដើម្បីយកទៅហើយបាទអីបាក់គេ21អូខេអូខេអូខេអូមិនធម្មតាមែនមិនធម្មតាមែនបាទ1ម៉ែត្របាទល្អមែនទេបាទស្មាត់ជែកនេះបាទ1ម៉ែត្របាទបាទឥឡូវនេះបាទម៉ាប់ជែកបោះមកលីហូដកយកបានបាទបាល់នេះបាទខ្ញុំហៅមកលេងបាទយ៉ា7 1ជិះចេញពីសៀមរាបដែរឥឡូវលទ្ធផលគឺ7ទល់នឹង1បាទ
ហើយជេអាចេធ្វើមកទេលោកជុំកាលោកគ្រូវាត្រូវតាហើយវាអាចេគ្រូវាហើយជេអត់ត្រូវទេអអូនប៉ូលីទីនជុំកាឈ្មោះវាអាចេអញ្ចឹងហើយជេជេអូអូខេដល់លទ្ធផលគឺ 8-1 បាទឥឡូវយើងដូរលីងមួយបាទ8ក្រោយបាទឈ្មោះវាអាចេបាល់នេះគេដូរលីងមួយបាទទៅឲ្យលោកគ្រូហៅជេជេមិនមិនពិតជាមនុស្សស្មាមិនដល់មានលទ្ធផលនេះបាទគឺ8-1មនុស្សស្មាមិនដល់មែនឥឡូវយើងដូរលីងមួយសិនបាទចាំងារទស្សនាមកស៊ីទី2ទៀតបាទហើយកុំភ្លេចណាខ្ញុំនឹងពោះស៊ីទី2បន្តទៀតបាទឥឡូវខ្ញុំសូមបញ្ចប់ស៊ីទី1អត់ណា3លីងដូរលីងមួយសិនបាទចាំខ្ញុំពោះលីងមួយទៀតចូលបាទលទ្ធផល